កម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live ជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំជីឡូបាជំរឿសនៃភាពជោគជ័យ Mega We Care ខំផែនឆ្នាំពណ៌ជាតិកម្មវិធីចក្ខុវិស័យកម្ពុជាសូមស្វាគមន៍អស់លោកអ្នកបាទថ្ងៃនេះថ្ងៃពហុ8កើតជាថ្ងៃសៅរ៍ខែជិះឆ្នាំមមីឈស័កពុទ្ធសករាជ2558ទៅនៅថ្ងៃទី5ខែមិថុនាគឺសករាជ2014បាទថ្ងៃនេះ5មិថុនាគឺពិភពលោកទាំងមូលបានប្រារព្ធទិវាបរិស្ថានអន្តរជាតិលើកទី42ហើយឯនៅប្រជាណាចក្រកម្ពុជាយើងប្រារព្ធទិវាបរិស្ថានលើកទី18ថ្នាក់ជាតិកម្ពុជាយើងហើយថ្ងៃនេះយើងមានភ្ញៀវដែលទទួលព្រមតាមការអញ្ជើញរបស់ខ្ញុំគឺលោកទឹកវណ្ណរាលោកជាប្រធានអង្គការ NGO Forum ជម្រាបសួរបាទលោកទឹកវណ្ណរាបានធ្វើកិច្ចការបរិស្ថានជាច្រើនដើម្បីជួយតម្កើងនិងកែលម្អនៅបរិស្ថាននៅប្រទេសកម្ពុជាយើងអស់លោកអ្នកនឹងបានជួបលោកទឹកវណ្ណរានៅវគ្គទី2ក្នុងវគ្គសម្ភាសន៍ភ្ញៀវនៃកម្មវិធីចក្ខុវិស័យកម្ពុជាយើងខ្ញុំបាទជាដំបូងនេះក៏ខ្ញុំបាទសូមជូនព័ត៌មានដែលតេតិននឹងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គមជាតិបាទគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គមជាតិក្រុងជួបគ្នានៅសប្តាហ៍ក្រោយដើម្បីផ្លាស់ប្ដូរពិភាក្សាគ្នាលើកំណែទម្រង់ការបោះឆ្នោតនិងបញ្ហានានានេះបើយោងតាមមន្ត្រីគណៈបកប្រជាជនកម្ពុជានិងឯកឧត្តមយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យនៃគណៈបកសង្គមជាតិគណៈបកនយោបាយទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គមជាតិដែលបានទទួលអាសនៈក្នុងរដ្ឋសភានីតិកាលទី5តាមរយៈការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនោះនៅតែបង្ហាញពីសុឆន្ទៈក្នុងការបន្តការជួបគ្នាពិភាក្សាលើបញ្ហាសំខាន់ក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីនិងនីតិរដ្ឋតាមរយៈស្ថាប័ននីតិបញ្ញត្តិបាទហើយមកងាកមើលបរិស្ថានវិញនៅថ្ងៃនេះប្រទេសកម្ពុជាបានប្រារព្ធទិវាបរិស្ថានពិភពលោកនៅឯខេត្តកែបក្រោមប្រធានបទរួមគ្នាទប់ស្កាត់កម្ពស់ទឹកសមុទ្រថ្ងៃទី5ខែមិថុនាឆ្នាំ2012នេះគឺជាឆ្នាំទី20ហើយដែលប្រជាជាតិទាំងអស់លើពិភពលោកផែនដីនាំគ្នាប្រារព្ធទិវាបរិស្ថានពិភពលោកនិងជាឆ្នាំលើកទី18ផងដែរដែលលើកទី18ដែលប្រជាជនកម្ពុជាកំណត់យកថ្ងៃនេះជាថ្ងៃប្រារព្ធទិវាបរិស្ថានជាតិទន្ទឹមនឹងគ្នានេះនៅអតីតសហគមន៍ដីក្រហមបានប្រារព្ធទិវាបរិស្ថានពិភពលោកបន្ទាប់ពីមានការអនុញ្ញាតពីសាលារដ្ឋាភិបាលភ្នំពេញភាគីអ្នកចូលរួមនឹងកម្លាំងសមត្ថកិច្ចមិនមានការប៉ះទង្គិចគ្នាទេតែតំណាងពួកគេ10នាក់បានយកញត្តិទៅដាក់នៅក្រសួងបរិស្ថាននិងក្រសួងកសិកម្មដើម្បីជួយដោះស្រាយពីសំការរឿងបំលែងបង្រួលធាតុកាសបាទសូមបញ្ជាក់ថាញត្តិដែលដាក់ជូនក្រសួងបរិស្ថានគឺថាបានទៅដល់ដៃឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានរួចជាស្រេចហើយបាទញត្តិនេះគឺចុះថ្ងៃទី5ខែមិថុនា2014ដែលជាញត្តិផ្ញើពីបណ្ដាញប្រសង់ឯករាជ្យដើម្បីយុត្តិធម៌សង្គមបណ្ដាញយុវជនកម្ពុជាបណ្ដាញសហគមន៍ព្រៃឡង់យុវជនខ្មែរមហានគរបណ្ដាញសហគមន៍អារ៉ែងបណ្ដាញយុវជនទន្លេសេសានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាសមាគមទស្សនៈយុវជនខ្មែរបាទចំពោះញត្តិនេះគឺអំបញ្ញមិញនេះគឺឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានផ្ញើនៅចម្លើយមកជូនកម្មវិធីចក្ខុវិស័យកម្ពុជាដើម្បីជម្រាបជូនអ្នកដែលដាក់ញត្តិជូនឯកឧត្តមនៅក្នុងសំណេរដែលឯកឧត្តមផ្ញើជូនកម្មវិធីយើងខ្ញុំឯកឧត្តមបានមានប្រសាសន៍អំពីថាតើក្រសួងបរិស្ថានមានវិធានការអ្វីខ្លះក្នុងការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើការទន្ទ្រានការកាប់ឈើដីឧស្សាហកម្មដោយខុសច្បាប់នៅក្នុងតំបន់ការពារធម្មជាតិឯកឧត្តមមានប្រសាសន៍នៅក្នុងសំណេរនេះថាក្រសួងបរិស្ថាននឹងកំពុងរឹតបន្តឹងការអនុវត្តវិធានការទប់ស្កាត់បទល្មើសគ្រប់ប្រភេទព្រមទាំងពង្រីកកិច្ចសហប្រតិបត្តិការយ៉ាងស្អិតរមួតជាមួយក្រសួងស្ថាប័នពាក់ព័ន្ធតាមរយៈការចេញសេចក្តីប្រកាសរួមគ្នាដើម្បីទប់ស្កាត់រាល់សកម្មភាពបំផ្លិចបំផ្លាញព្រៃឈើនិងការទន្ទ្រានកាប់ឈើដោយខុសច្បាប់ជាក់ស្ដែងក្រសួងបរិស្ថានបានធ្វើការជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងមហាផ្ទៃក្រសួងរៀបចំដែនដីនគរវិជ្ជកម្មនិងសំណង់ក្រសួងពាណិជ្ជកម្មក្រសួងអារ៉ែនិងធម្មពលហើយថែមទាំងបានពង្រីកកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសជាមិត្តដែលជាដៃគូអភិវឌ្ឍនិងជាអង្គការអន្តរជាតិក្នុងការកំណត់ព្រំដីតំបន់ឧទ្យានជាតិតំបន់ការពារទេសភាពដែនជម្រកសត្វតំបន់ប្រើប្រាស់ច្រើនយ៉ាងសម្ដៅទប់ស្កាត់ការចូលទន្ទ្រានកាន់កាប់ដីធ្លីដោយខុសច្បាប់ពីសំណាក់ជនខិលខូចមួយចំនួនតូចក្រសួងបរិស្ថានក៏បានសម្របសម្រួលជាមួយស្ថាប័នពាក់ព័ន្ធដទៃនានាដើម្បីដោះស្រាយបញ្ហាប្រឈមនានាដែលកើតមាននៅក្នុងសហគមន៍មូលដ្ឋាន
ក្រសួងបរិស្ថាននឹងចាត់វិធានការតាមផ្លូវច្បាប់លើជនទាំងឡាយណាដែលរំលោភបំពានច្បាប់និងបំផ្លិចបំផ្លាញទ្រព្យធនធម្មជាតិរបស់ជាតិប្រសិនបើមាននរណាប្រព្រឹត្តបទល្មើសត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជាធម្មមានជាពិសេសឯកឧត្តមសាយសំអាលបានមានប្រសាសន៍ថាឯកឧត្តមបានព្រមានដល់មន្ត្រីបរិស្ថានទាំងអស់ឲ្យប្រុងប្រយ័ត្នចំពោះទង្វើរបស់ខ្លួនជៀសវាងការពាក់ព័ន្ធនឹងបទល្មើសបំផ្លិចបំផ្លាញព្រៃឈើនិងទន្ទ្រានកាន់កាប់ដីធ្លីទាំងនេះបាទចំពោះញត្តិនេះដែរឯកឧត្តមបានឆ្លើយនឹងសំណួរអំពីថាបច្ចុប្បន្ននេះបញ្ហាចំនួនដីធ្លីមួយចំនួនបានកើតឡើងជាមួយក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលកម្ពុជាបង្កជាការតវ៉ាផ្សេងតើក្រសួងបរិស្ថានមានយន្តការអ្វីខ្លះដើម្បីដោះស្រាយបញ្ហាទាំងនេះឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានឆ្លើយនឹងញត្តិនេះយ៉ាងដូចនេះថាក្រសួងបរិស្ថាននិងស្ថាប័នពាក់ព័ន្ធនានាបានយកចិត្តទុកដាក់ខ្ពស់ណាស់ព្រោះការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចនិងការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋដែលទាំងអស់នោះតំបន់នោះបញ្ជាឲ្យបាននៅចំនួនដីធ្លីជាមួយក្រុមហ៊ុនវិនិយោគនានានិងដីសម្បត្តិសេដ្ឋកិច្ចនានាក្នុងស្មារតីនេះក្នុងនាមខ្ញុំជារដ្ឋមន្ត្រីក្រសួងបរិស្ថាននិងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមអុករាប៊ុនបានចុះហត្ថលេខារួមគ្នាកាលពីថ្ងៃ9ខែឧសភាឆ្នាំ2014លើប្រកាសអន្តរក្រសួងស្ដីពីការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចប្រកាសនេះមានជាគោលដៅពង្រីកការអនុវត្តបទបញ្ញត្តិនិងបច្ចេកទេសនានាដែលទាក់ទងនឹងការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចនៅក្នុងប្រជាណាចក្រកម្ពុជាដើម្បីឲ្យគម្រោងទាំងអស់ធានាបាននៅការអភិវឌ្ឍប្រកបដោយចីរភាពតម្លាភាពគណនេយ្យភាពនិងប្រសិទ្ធភាពក្រុមហ៊ុនវិនិយោគដែលមានដីសម្បត្តិសេដ្ឋកិច្ចទាំងអស់ត្រូវអនុវត្តតាមគោលការណ៍ដែលបានសម្រេចរួមមានគម្រោងវិនិយោគរបស់ក្រុមហ៊ុនត្រូវអនុវត្តតាមគោលការណ៍រូបមន្តស្បែកខ្លាដោយត្រូវធានាថាមិនត្រូវធ្វើឲ្យប៉ះពាល់រាល់ដីធ្លីប្រើប្រាស់អាស្រ័យផលរបស់ប្រជាជនដីព្រៃសម្បត្តិដីព្រៃសហគមន៍និងដីអភិវឌ្ឍដែលបំរុងទុករបស់រដ្ឋបាទនេះគឺជាអ្វីដែលឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានឆ្លើយទៅនឹងញត្តិដែលឯកឧត្តមបានទទួលកាលពីប៉ុន្មានម៉ោងមុននេះបាទជាបន្តទៅទៀតគឺបាទសូមជូនព័ត៌មានដែលតេតិននឹងរឿងបរិស្ថានពិភពលោកនេះដែរគឺបាទអង្គការសហប្រជាជាតិបានបង្កើតស្ថាប័នបរិស្ថានថ្មីមួយទៀតដោយឲ្យឈ្មោះថាសភាបរិស្ថាននៃសហប្រជាជាតិឬ United Nations Environment Assembly ហៅកាត់ថា UNEA បាទកាលពីថ្ងៃទី3មិថុនា2014ម្សិលមួយថ្ងៃនៅទីក្រុងបុយសែលប្រទេសបាល់ស៊ិកមេដឹកនាំពិភពលោកដែលធ្វើកិច្ចការលើវិស័យបរិស្ថាននិងការអភិវឌ្ឍប្រកបដោយចីរភាពដែលរួមមានទាំងលោក Achim Steiner អគ្គលេខាធិការរងអង្គការសហប្រជាជាតិនិងជានាយកប្រតិបត្តិកម្មវិធីបរិស្ថាននៃសហប្រជាជាតិ UNEP លោក Janet Potonik ស្នងការសហគមន៍អឺរ៉ុបទទួលបន្ទុកកិច្ចការបរិស្ថានបានជួបប្រជុំគ្នាពិភាក្សាការប្រឈមនិងឱកាសចំពោះចលនានិយមបរិស្ថានថ្មីលោក Achim Steiner នាយកប្រតិបត្តិនៃ UNEP បានមានប្រសាសន៍នៃឱកាសប្រជុំនោះថាពិភពលោកសម្រេចបាននៅជោគជ័យចំពោះចលនាការពារបរិស្ថាននិងបានលើកឡើងថាយើងមានឱកាសថ្មីដោយមានការវិវត្តនៃបច្ចេកវិទ្យាទំនើបនិងការវិនិយោគទៅលើធម្មពលកសាងឡើងវិញហើយតម្លៃស្នូលទាំងនេះត្រូវប្រតិបត្តិជាបន្តសម្រាប់ចលនាបរិស្ថាននិយមនាពេលអនាគតលោក Steiner ពណ៌នាថាអនាគតមួយនៃចលនាបរិស្ថាននិយមត្រូវតែឆ្លើយតបដោយវិជ្ជមានទទួលបានលទ្ធផលដោយសំអាងលើការធ្វើដោយប្រកបប្រជានិងធ្វើសកម្មភាពឲ្យត្រឹមត្រូវទៅតាមគោលដៅដែលបានកំណត់លោក Steiner បានបន្តលើកឡើងទៀតថាស្ថាប័នថ្មីមួយឈ្មោះថាសភាបរិស្ថាននៃអង្គការសហប្រជាជាតិនឹងត្រូវបង្កើតឡើងនៅប្រមាណជិត1ខែខាងមុខនេះហើយនឹងធ្វើកិច្ចប្រជុំនៅឯទីក្រុង Nairobi ប្រទេសកេនយ៉ាដើម្បីផ្ដល់ឲ្យមានការធ្វើសេចក្តីសម្រេចចិត្តអំពីកម្មវិធីនយោបាយបរិស្ថានសម្រាប់ពិភពលោកទាំងមូលកិច្ចប្រជុំសភាបរិស្ថាននៃអង្គការសហប្រជាជាតិនេះគង់នឹងមានមនុស្សចូលរួមប្រមាណ 1200 នាក់ដោយរួមបញ្ចូលទាំងពាណិជ្ជករមេដឹកនាំអង្គការសង្គមស៊ីវិលតំណាងសភាបរិស្ថាននៃអង្គការសហប្រជាជាតិឬ UNEA សកម្មជនបរិស្ថានព្រមទាំងដៃគូតាក់ទិនផ្សេងទៀតឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិប្រធានសម័យប្រជុំអង្គការសហប្រជាជាតិរដ្ឋមន្ត្រីក្រសួងបរិស្ថាននៃប្រទេសនានានាយកប្រតិបត្តិនៃអង្គការអន្តរជាតិមួយចំនួនតាក់ទិនត្រូវបានគ្រងនឹងអញ្ជើញឲ្យចូលរួមនៅក្នុងស្ថាប័នថ្មីដែលទើបបង្កើតនេះ
ដោយដាក់ឈ្មោះថាសភាបរិស្ថាននៃអង្គការសហប្រជាជាតិហៅកាត់ថា UNEA នេះដែរបាទអស់លោកអ្នកជាទីគោរពបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានដែលស្ដីពីកិច្ចការបរិស្ថានពិភពលោកដែលប្រទេសកម្ពុជាយើងក៏ជាហត្ថលេខីនឹងទទួលស្គាល់នៅសេចក្តីសម្រេចនៃសម័យប្រជុំកំពូលពិភពលោកស្ដីពីអាកាសធាតុកាលពីថ្ងៃទី17-18 ធ្នូ 2009នៅរាជធានីកូប៉ិនហាកប្រជាជាតិណាចក្រដាណឺម៉ាកបាទនៅក្នុងសេចក្តីសម្រេចរឿងបរិស្ថានពិភពលោកនេះគឺនៅឯដាណឺម៉ាកកាលពីឆ្នាំ2009បានសម្រេចថាអំពាវនាវឲ្យប្រទេសទាំងអស់លើពិភពលោកព្រមព្រៀងលើការកាត់បន្ថយ CO2 ឬ gas carbonic ក្នុងស្រទាប់អូโซនអំពាវនាវឲ្យប្រើប្រាស់ធនធានធម្មជាតិឲ្យបានល្អប្រសើរឡើងដើម្បីប្រឆាំងនឹងការឡើងកម្ដៅផែនដីនិងប្រយោជន៍ដល់ការបង្ការកុំឲ្យមានគ្រោះមហន្តរាយធម្មជាតិកុំសាងសង់អគារខ្ពស់ៗនៅតាមមាត់សមុទ្រឬឆ្នេរសមុទ្រប្រើប្រាស់យន្តហោះប្រភេទដែលដើរដោយថាមពលសូឡាឬថាមពលព្រះអាទិត្យបង្កើនទីផ្សារកសិកម្មសរីរាង្គពលគឺផលិតផលកសិកម្មដែលគ្មានជាតិគីមីអប់រំនិងបង្កើនមនសិការទទួលខុសត្រូវរបស់មនុស្សចំពោះធម្មជាតិដែលនៅជុំវិញខ្លួនកាត់បន្ថយ CO2 ឬ gas carbonic បង្កើនអុកស៊ីហ្សែនដោយខិតខំថែរក្សាព្រៃឈើបង្កើនទីក្រុងបរិស្ថានគំរូប្រទេសនីមួយៗគប្បីបង្កើតឲ្យមានទីក្រុងគំរូមួយពោលគឺទីក្រុងដែលមានសួនច្បារដ៏ល្អមានអត្រាកលាផ្ទៃសួនច្បារកាន់តែច្រើនឡើងបើប្រៀបធៀបទៅនឹងផ្ទៃដីទាំងមូលរបស់ទីក្រុងបាទអស់លោកអ្នកជាទីគោរពកម្មវិធីចក្ខុវិស័យកម្ពុជាវគ្គទី1សូមស្រេះតែប៉ុណ្ណេះបន្តិចទៀតយើងខ្ញុំនឹងមកជួបអស់លោកអ្នកក្នុងវគ្គទី2វគ្គសម្ភាសន៍ភ្ញៀវជីវិតមិនទៀងទាត់ឡើយដូច្នេះខ្ញុំបានសន្យានឹងខ្លួនឯងថាមនុស្សជាទីស្រឡាញ់របស់ខ្ញុំនៅតែអាចរស់នៅក្នុងជីវភាពដ៏ប្រសើរទោះបីជាខ្ញុំមិនបានរស់នៅជាមួយពួកគេនៅថ្ងៃណាមួយបើខ្ញុំបានជ្រើសរើសយកកម្ពុជាឡើយខ្ញុំជឿជាក់លើកម្ពុជាឡើយអ្នកក៏អាចទុកចិត្តបានដូចគ្នាថ្ងៃនេះប៉ាមានកាដូពិសេសសម្រាប់កូនៗអរគុណប៉ាសម្រាប់កាដូដ៏មានតម្លៃនេះក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាឡាយមានភាសាវៀតណាមអាចប្រៀបនឹងឃីងផ្លាស់បានទេឬក៏មិនលាបថ្នាំទ្រនាប់ម៉ាក់គ្រីស្តាល់ថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខាំផែនថ្នាំពណ៌ជាតិDiston ផ្ដល់នូវឱកាសមាសដល់អតិថិជនព្រមទាំងជាពវិនម៉ូតូម៉ាក Diston ផុសថ្មីហើយបំពេញឈ្មោះអាសយដ្ឋានលេខទូរស័ព្ទឲ្យបានច្បាស់លាស់គិតភ្ជាប់ជាមួយសំបកថង់ដាក់ក្នុងធុងឆ្នោតតាមបណ្ដាហាងលក់គ្រឿងបន្លាស់ម៉ូតូនានាដែលនៅជិតផ្ទះលោកអ្នកដើម្បីចាប់ឆ្នោតផ្សងសំណាងដល់ច្រើនសន្ធឹកសន្ធាប់សរុបចំនួន100លានរៀលឈ្នះម៉ូតូ Honda Dream FI iPad Air ទូរទស្សន៍ Sony ទូរស័ព្ទដៃ Nokia កង្ហា Hatari Diston ផ្ដល់សុវត្ថិភាពគ្រប់ទីកន្លែងអ្នកណាក៏ទុកចិត្តបានសូមកំភ្លេចរងចាំទស្សនាចាប់ពីថ្ងៃទី13មិថុនា2014ការផ្សាយនេះឧបត្ថម្ភជាពិសេសដោយស្រាបៀរកម្ពុជាបណ្ដាញទូរស័ព្ទចល័ត Cell Card ភេសជ្ជៈ Pepsi ឧបត្ថម្ភដោយទឹកផ្លែឈើ Freshie ប្រេងឥន្ធនៈ Total ភេសជ្ជៈបើកម្លាំង XL សហការឧបត្ថម្ភដោយសាប៊ូកក់សក់ Clear Man ស៊ីម៉ង K Cement សាប៊ូលាងមុខបរោះ Vaseline
កម្មវិធីនេះឧបត្ថម្ភដោយ ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live ជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំជីឡូបាជំរឿសនៃភាពជោគជ័យ Mega We Care Campaign ថ្នាំពណ៌ជាតិ បាទអរលោកអ្នកជាទីគោរពសូមអនុញ្ញាតវិលមកកាន់វគ្គទី2នៃកម្មវិធីចក្ខុវិស័យកម្ពុជាបាទវគ្គសម្ភាសភ្ញៀវបាទសូមជម្រាបសួរម្ដងទៀតលោកទឹកវណ្ណរាបាទអរគុណចំពោះលោកដែលអញ្ជើញមកដល់ទីនេះតាមការអញ្ជើញរបស់ខ្ញុំបាទខ្ញុំដឹងថាដូចជាលោកប្រាប់ខ្ញុំថាការពិព្រឹកមិញទៅចូលរួមទិវាបរិស្ថាននៅកែបមែនទេបាទបាទសូមលោកមានប្រសាសន៍អំពីអត្ថន័យអ្វីខ្លះដែលមេដឹកនាំក្រសួងបរិស្ថានហើយនឹងខ្លឹមសារអ្វីខ្លះជាសារដែលធ្វើពិធីបរិស្ថានជាតិនិងអន្តរជាតិនៅខេត្តកែបព្រឹកមិញបាទសូមជឿបាទនៅព្រឹកមិញនេះខ្ញុំបានទៅចូលរួមជាមួយនឹងក្រសួងបរិស្ថានហើយក៏ដូចជាអាជ្ញាធរខេត្តកែបក្នុងការប្រពៃតទងទិវាបរិស្ថានជាតិក៏ដូចជាទិវាបរិស្ថានពិភពលោកក្រោមប្រធានបទរួមគ្នាទប់ស្កាត់តទងកំណើនកម្ពស់ទឹកសមុទ្រដែលនេះជាប្រធានបទមួយដ៏មានសារៈសំខាន់ក្នុងការថ្លឹងឲ្យមានតុល្យភាពរវាងប្រទេសដីកោះក៏ដូចជាប្រទេសលើគោកបាទឃើញនៅប្រធានបទនេះគេលើកឡើងដោយសារតែវាពាក់ព័ន្ធទៅនឹងឆ្នាំ2050មានកោះមួយចំនួនអាចប្រឈមជាមួយនឹងការបាត់អាចប្រឈមជាមួយនឹងការលិចលង់ប្រទេសដែលជាកោះប្រទេសកំពុងអភិវឌ្ឍដែលជាបណ្ដាកោះហ្នឹងអញ្ចឹងបាននៅថ្នាក់អន្តរជាតិគេដាក់ជាឆ្នាំអន្តរជាតិនៃប្រទេសកំពុងអភិវឌ្ឍនៃបណ្ដាប្រទេសកោះតូចហើយដែលគេមើលឃើញបញ្ហាប្រឈមហ្នឹងគឺបើសិនជាកម្ពស់ទឹកសមុទ្រនៅតែកើនឡើងកោះទាំងអស់ហ្នឹងគឺមានបញ្ហាប្រឈមធ្ងន់ធ្ងរបាទមានតាមលោកសិក្សាកិច្ចការបរិស្ថាននិងធ្វើកិច្ចការបរិស្ថានហ្នឹងអ្វីដែលលោកមានប្រសាសន៍មិញហ្នឹងតាក់ទិនដល់កោះនៅតំបន់ណាកម្ពុជាយើងដែរទេគឺក៏អត់មានទេបាទកោះនៅក្នុងប្រទេសដែលបណ្ដាប្រទេសតូចៗដែលជាកោះនៅក្នុងមហាសមុទ្រធំអាចនឹងត្រូវលុបបាត់អស់នៅឆ្នាំ2050បាទឥឡូវយើងត្រឡប់មករឿងបរិស្ថាននៅកម្ពុជាយើងម្ដងជាបឋមខ្ញុំសូមសួរលោកថាអ្វីដែលជាចំណុចវិជ្ជមានដែលរដ្ឋបាលកម្ពុជាប្រជាជនកម្ពុជានិងដៃគូអភិវឌ្ឍនិងសង្គមស៊ីវិលបានរួមគ្នាធ្វើឲ្យបានជោគជ័យដែលយើងហៅថាពេញចិត្តអ្នកខ្លះមិនពេញចិត្តអ្នកខ្លះអញ្ចឹងមកសូមជួយបាទចំណុចវិជ្ជមានដែលជាលទ្ធផលរួមគ្នារវាងអង្គការសង្គមស៊ីវិលរាជរដ្ឋាភិបាលម្ចាស់ជំនួយក៏ដូចជាសហគមន៍ទាំងអស់យើងឃើញថាមានយន្តការចំនួន4ដែលបានកើតឡើងនៅថ្នាក់មូលដ្ឋានហើយបានជំរុញឲ្យប្រជាជនមានឱកាសក្នុងការចូលរួមគ្រប់គ្រងហើយនឹងប្រើប្រាស់ធនធានធម្មជាតិនឹងប្រកបដោយនិរន្តរភាពយន្តការទី1យើងនិយាយអំពីសហគមន៍ព្រៃឈើដែលរហូតមកដល់នេះមានន័យថាទាំងការទទួលស្គាល់ហើយនឹងការមិនតាន់ទទួលស្គាល់មានជាផ្លូវការមិនផ្លូវការមានរហូតដល់400ជាងហើយទី2យើងឃើញថាសហគមន៍នេសាទយើងមានការទទួលផ្លូវស្គាល់ជាផ្លូវការហើយមិនផ្លូវការហ្នឹងមានប្រហែលជា400ដែរហើយមានសហគមន៍អេកូទេសចរហើយនឹងមានសហគមន៍តំបន់ការពារដែលនេះជាលទ្ធផលដែលយើងខិតខំប្រឹងប្រែងទាំងអស់គ្នាឲ្យមានរចនាសម្ព័ន្ធនៅថ្នាក់ក្រោមក្នុងការជំរុញឲ្យប្រជាសហគមន៍បានចូលរួមក្នុងការគ្រប់គ្រងឲ្យប្រើប្រាស់ធនធានធម្មជាតិនេះពាក់ព័ន្ធនឹងបញ្ហាបរិស្ថានបៃតងហើយបើយើងមើលទាក់ទងពាក់ព័ន្ធនឹងបញ្ហាបរិស្ថានគេហៅផ្នែកថ្នោតវិញbrown គឺយើងឃើញថាមានការអភិវឌ្ឍដោយសារយើងជាភាគីហត្ថលេខីនៃអនុសញ្ញាអង្គការសហក្របខ័ណ្ឌសហជីវស្តីពីការប្រែប្រួលអាកាសធាតុយើងជាភាគីហត្ថលេខីនៃពិធីសារខ្យល់តូបាទចឹងយើងឃើញថាមានចំណេះដឹងមួយចំនួនត្រូវបានទទួលយកនៅក្នុងប្រទេសយើងហើយក៏មានការអភិវឌ្ឍដែរទីហោដូចជាមានគេហៅ 3R promotion ការលើកកម្ពស់ឲ្យមានការប្រើប្រាស់តាក់ទងកាកសំណល់ឡើងវិញការកែច្នៃហើយនឹងប្រើប្រាស់តាក់ទងអស់លទ្ធភាពដូចជាថង់ប្លាស្ទិកគឺមានការកែច្នៃធ្វើទៅជាវត្ថុតាក់ទងផលិតផលអីផ្សេងដែលអាចយើងយកលក់បានហើយមានការប្រើអស់លទ្ធភាពជាពិសេសតាក់ទងការគ្រប់គ្រងកាកសំណល់ក៏មានការផ្ទេរចំណេះដឹងហើយការបង្រៀនទៅដល់ប្រជាជននៅក្នុងទីក្រុងក៏ដូចជាតាមបណ្ដាតាក់ទងខេត្តមួយចំនួនដែរហើយចំណុចមួយទៀតយើងឃើញថាមានការដាក់ឲ្យសាកល្បងមានបើយើងពិនិត្យមើលនៅក្នុងទីក្រុងតាក់ទងការអភិវឌ្ឍសួនច្បារក៏ជាចំណុចមួយដែរទោះបីវាមិនតាន់
មានលក្ខណៈឲ្យល្អប្រសើរជាចំណុចមួយវិជ្ជមានការគិតគូរឡើងវិញទាក់ទងការផ្លូវដើរផងមនុស្សនៅតាមមុខផ្ទះនៅតាមទីធ្លាសាធារណៈក៏ជាចំណុចមួយដែរហើយចំណុចមួយទៀតការបង្កើតឲ្យមានទាក់ទងគេហៅរថយន្តក្រុងក្នុងការដឹកមនុស្សរួមគ្នាដែលជាចំណុចមួយក្នុងការចូលរួមក្នុងការកាត់បន្ថយការបញ្ចេញទាក់ទងឧស្ម័នផ្ទះកញ្ចក់ដែរនេះជាចំណុចវិជ្ជមានខ្លះដែលយើងសង្កេតមើលឃើញនៅក្នុងទីក្រុងផ្នែកដែលកម្ពុជាយើងធ្វើបាទឥឡូវខ្ញុំសូមសួរលោកអំពីរឿងអវិជ្ជមានម្ដងតើកម្ពុជាយើងកំពុងតែប្រឈមរឿងបរិស្ថានអ្វីខ្លះមានការត្អូញត្អែពីសាធារណជនច្រើនណាស់ថាកម្ពុជាយើងកាប់ព្រៃឈើច្រើនពេកដល់ហើយក្តៅភ្លៀងកោរន្ទះប្រែប្រួលផែនដីការកាប់ព្រៃឈើនេះមានរួមចំណែកអីដល់ការធ្វើឲ្យខូចបរិស្ថានដែរទេជាពិសេសក្នុងប្រទេសកម្ពុជាយើងបាទហ្នឹងបើយើងសង្កេតមើលតាមកសែតតាមសារព័ត៌មានក៏ដូចជាប្រជាសហគមន៍ក៏បានលើកឡើងសឹងគ្រប់ទីកន្លែងដែលមានឈើគាត់ថាបញ្ហាព្រៃឈើគឺជាបញ្ហាមួយដែលមានភាពចម្រូងចម្រាសហើយដែលត្រូវយើងទាំងអស់គ្នាយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងឲ្យបានល្អប្រសើរអញ្ចឹងការបាត់បង់ព្រៃឈើហើយការបាត់បង់ទាក់ទងព្រៃនៅក្នុងតំបន់ទីជម្រាលហ្នឹងក៏ជាបញ្ហាមួយសំខាន់ហើយទី2ការមានន័យការបាត់បង់ទាក់ទងតំបន់ដីសើមហើយយើងធ្វើការទាក់ទងការអភិវឌ្ឍទីក្រុងយើងត្រូវតែមានផែនការមេច្បាស់លាស់ឲ្យគ្រប់ទៅតាមផែនការមេហ្នឹងដើម្បីរក្សាទាក់ទងលំនឹងសំណើមជាពិសេសនៅក្នុងខែប្រាំងអញ្ចឹងយើងត្រូវរក្សាទាក់ទងបឹងធម្មជាតិឬមួយក៏យើងត្រូវ design មានន័យបង្កើតប្លង់មិនដើម្បីទុករក្សាទឹកដើម្បីឲ្យសំណើមហើយសម្ងួតនោះមានតុល្យភាពនេះក្នុងការរក្សាសុខភាពរបស់ប្រជាជនទាំងនៅក្នុងខែប្រាំងក៏ដូចជាខែវស្សាហើយចំណុចមួយទៀតការបង្កើតទាក់ទងការអភិវឌ្ឍទីក្រុងការប្លង់ទីក្រុងនេះយើងគួរតែធ្វើការអភិវឌ្ឍឲ្យទៅជាក្រុងបៃតងបាទដើម្បីធ្វើម៉េចឲ្យមានដើមឈើច្រើនឲ្យមានសំណើមទឹកគ្រប់គ្រាន់ហើយឲ្យមានទាក់ទងសម្រួលដល់ទាក់ទងផ្លូវដើរសាធារណៈដើម្បីផ្លូវដើរសាធារណៈក៏ជាចំណុចមួយក្នុងការជំរុញឲ្យសុខភាពប្រជាជនល្អហើយជំរុញក្នុងការកាត់បន្ថយទាក់ទងឧស្ម័នកាបូនិកឬមួយមេតានដែលបញ្ចេញពីការប្រើប្រាស់រថយន្តបាទឬមួយគ្រឿងយន្តផ្សេងក្នុងនយោបាយធ្វើដំណើរដែរទីបើសិនជាផ្ទះគាត់ធ្វើ1គីឡូអីហើយយើងសម្រួលទាក់ទងផ្លូវដើរបានត្រឹមត្រូវមានលក្ខណៈល្អប្រសើរប្រហែលជាប្រជាជនយើងនៅក្នុងទីក្រុងមួយចំនួនហ្នឹងគាត់ប្រើប្រាស់ទាក់ទងមធ្យោបាយដើរជំនួសឲ្យការជិះឡានជំនួសឲ្យការជិះម៉ូតូឬមួយរថយន្តហ្នឹងទី1សុខភាពគាត់កើនហើយទី2មានន័យការកាត់បន្ថយឧស្ម័នបញ្ចេញនោះមានលក្ខណៈតិចជាងមុនបាទសេដ្ឋកិច្ចគាត់ក៏អាចមានន័យមានលក្ខណៈល្អប្រសើរព្រោះកាត់ថយទាក់ទងការចំណាយវណ្ណរៈមានទស្សនៈ2ខ្វែងគ្នានៅក្នុងកិច្ចការបរិស្ថានទស្សនៈរបស់អ្នកបរិស្ថាននិយមថាការធ្វើវារីអគ្គិសនីបណ្ដាលឲ្យខូចខាតបរិស្ថានធ្វើឲ្យលំបាកដល់ជីវភាពរស់នៅរបស់មនុស្សរីឯអ្នកទស្សនៈមួយទៀតថាត្រូវតែធ្វើវារីអគ្គិសនីដើម្បីយកអគ្គិសនីមកអភិវឌ្ឍប្រទេសជាតិបើគ្មានអគ្គិសនីយើងមិនអាចធ្វើឧស្សាហូបនីយកម្មបានហើយក៏មិនអាចផ្គត់ផ្គង់សេចក្តីត្រូវការជាពិសេសផលិតកម្មដែលត្រូវការអគ្គិសនីទស្សនៈ2នេះលោកយល់យ៉ាងដូចម្តេចបាទទស្សនៈ2នេះតាមមតិហើយតាមការគិតរបស់ខ្ញុំគឺត្រូវដើរទន្ទឹមគ្នាកម្ពុជាជាប្រទេសកំពុងអភិវឌ្ឍយើងត្រូវការភ្លើងហើយក្នុងហ្នឹងកម្ពុជាក៏មានប្រជាជននៅក្រោមបន្តភាពក្រីក្រជាង 20% ហើយលើសបន្តិចហ្នឹងប្រហែលពាក់កណ្ដាលប្រហែល4លាននាក់អញ្ចឹងចំណុចហ្នឹងក៏យើងត្រូវប្រុងប្រយ័ត្នដែរត្រូវដើរមានអ្នកដែលលើបន្តិចនៅក្រោមហ្នឹងភាគច្រើនក៏ពឹងផ្អែកទៅលើធនធានរួមដែលជាធនធានព្រៃឈើធនធានធម្មជាតិក្នុងការធានាសុវត្ថិភាពស្បៀងអាហារក៏ដូចជាជីវភាពរស់នៅប្រចាំថ្ងៃប្រកបហើយអញ្ចឹងបញ្ហានេះត្រូវដើរទន្ទឹមគ្នាដើម្បីធ្វើកិច្ចការនឹងបានល្អប្រសើរយើងត្រូវមានផែនការមេច្បាស់លាស់ឧទាហរណ៍នៅក្នុងប្រទេសកម្ពុជាមានតំបន់ដែលអាចធ្វើវារីអគ្គិសនីឬមួយអភិវឌ្ឍទំនប់វារីអគ្គិសនីបានមានចំនួន51កន្លែងអញ្ចឹងយើងត្រូវធ្វើការសិក្សាមុនថាចំនួន51នោះកន្លែងណាដែលទទួលបានអគ្គិសនីល្អហើយផលប៉ះពាល់តិចយើងគួរទៅហើយជាចំណុចសំខាន់មួយទៀតថាតើផែនការស្ដារបរិស្ថានហើយតកតួងទំនប់មួយក៏បានឆ្លងកាត់ការវិយតម្លៃហេតុប៉ះពាល់បរិស្ថានឲ្យបានពេញលេញហើយមានការពិគ្រោះយោបល់ការផ្ដល់ព័ត៌មានដល់សាធារណជនគ្រប់គ្រាន់កុំឲ្យមានការភ័ន្តច្រឡំហើយជាពិសេសមួយទៀតតកតួងផែនការរស់រើតាំងទីលំនៅ
ថ្មីហើយនឹងសំណងតែសមស្របទេពួកក៏អាចទទួលយកបានហើយគ្រប់ភាគីទាំងអស់អាចជួយពិភាក្សាគ្នាប៉ុន្តែបានសេចក្តីថាកម្ពុជាធ្វើវិរិយអគ្គិសនីបានប៉ុន្តែត្រូវតែមានការសិក្សាពីផលបរិស្ថានឲ្យបានច្បាស់លាស់មុននឹងធ្វើមានសេចក្តីថាអញ្ចឹងមិនដែរទេបាទកម្ពុជាបាទនេះជាសេចក្តីត្រូវការទាក់ទងប្រទេសជាតិតែយើងត្រូវសិក្សាផលប៉ះពាល់ច្បាស់លាស់ហើយលើកជាវិធានការក្នុងការកាត់បន្ថយក៏ដូចជាវិធានការនៅក្នុងការស្ដារបរិស្ថានឡើងវិញឲ្យបានល្អប្រសើរបាទឥឡូវយើងនិយាយរឿងបរិស្ថាននេះគឺតែខ្ញុំមានសំណួរជូនលោកថាអំបញ្ញមិញខ្ញុំបានទទួលលិខិតរបស់ឯកឧត្តមសាយសំអាល់រដ្ឋមន្ត្រីក្រសួងបរិស្ថានឯកឧត្តមមានប្រសាសន៍នៅក្នុងលិខិតនឹងថាឯកឧត្តមបានពមៀនដល់មន្ត្រីបរិស្ថានទាំងអស់ឲ្យប្រុងប្រយ័ត្នចំពោះទង្វើរបស់ខ្លួនឲ្យជៀសវាងការពាក់ព័ន្ធនឹងបទល្មើសបំផ្លាញព្រៃឈើនិងទន្ទ្រានកាន់កាប់ដីធ្លីទាំងនេះក្នុងឋានៈលោកជាសកម្មជនបរិស្ថានលោកមានយោបល់យ៉ាងណាចំពោះការពមៀនរបស់ឯកឧត្តមរដ្ឋមន្ត្រីបរិស្ថានចំពោះមន្ត្រីគណៈបករបស់គាត់នេះបាទចំពោះទស្សនៈរបស់ខ្ញុំចំណុចនេះគឺជាចំណុចវិជ្ជមានហើយជាពិសេសបើសិនជាការអនុវត្តនៅថ្នាក់ក្រោមបានល្អប្រសើរដោយប្រសាសន៍អាដាមរដ្ឋមន្ត្រីนั่นគឺជាចំណុចមួយដែលមានភាពប្រសើរឡើងហើយយើងសង្ឃឹមថាការពមៀននេះនឹងជាការចូលរួមចំណែកមួយផ្នែកទៀតបាទជំរុញទៅដល់ការអនុវត្តជាក់ស្ដែងនៅក្នុងតំបន់ទាំងឡាយបាទមួយទៀតគឺលិខិតអំបញ្ញមិញហ្នឹងក៏បានបញ្ជាក់ដែរថាកាលពីថ្ងៃទី9ឧសភា2014ហ្នឹងឯកឧត្តមសាយសំអាល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងឯកឧត្តមអុកអប៊ុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះហត្ថលេខារួមគ្នាគឺនិយាយអំពីថាការធានាមិនត្រូវធ្វើឲ្យប៉ះពាល់ដីធ្លីប្រើប្រាស់អាស្រ័យផលរបស់ប្រជាជនដីព្រៃសម្បត្តិដីព្រៃសហគមន៍និងដីរក្សាដែលត្រូវអភិរក្សទុកបាទឥឡូវរដ្ឋមន្ត្រីក្រសួងពីរនេះបានចុះហត្ថលេខាលើប្រកាសរួមនេះហើយលោកមានយោបល់យ៉ាងណាចំពោះការប្រកាសនេះថាតើគេត្រូវអនុវត្តឲ្យបានម៉ឺងម៉ាត់តាមការប្រកាសនេះឬក៏អាចថាលោកនៅមានពិភពថាគ្រាន់តែប្រកាសទៅប៉ុន្តែការអនុវត្តមិនបានម៉ឺងម៉ាត់យ៉ាងដូចម្តេចបាទសូមជើញមានប្រសាសន៍សេចក្តីប្រកាសនេះជាចំណុចវិជ្ជមានមួយទៀតដែលជំរុញឲ្យមានការត្រួតពិនិត្យទៅលើការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចទៅលើក្រុមហ៊ុនទាំងឡាយដែលកំពុងអនុវត្តហើយក៏ប្រជាជនក៏កំពុងតវ៉ាក៏កំពុងលើកឡើងបញ្ហាមួយចំនួនទាក់ទងការអនុវត្តទៅលើគម្រោងទាំងអស់ហ្នឹងអញ្ចឹងចំណុចនេះគឺជាចំណុចវិជ្ជមានតែការអនុវត្តជាក់ស្ដែងនៅតាមតំបន់ទីតាំងទាំងអស់ត្រូវតែអនុវត្តហើយនឹងគោរពទៅតាមច្បាប់មិនត្រឹមតែសេចក្តីប្រកាសណាច្បាប់ដែលមានស្រាប់ច្បាប់បរិស្ថានច្បាប់ទាក់ទងព្រៃឈើច្បាប់ទាក់ទងភូមិបាលទាំងអស់ហើយនឹងច្បាប់បទដ្ឋានកតយុត្តផ្សេងទៀតត្រូវតែអនុវត្តប្រកបដោយប្រសិទ្ធភាពមានន័យជាចំណុចមួយដែលមានភាពប្រសើរឡើងហើយចំណុចទី2នៅក្នុងសេចក្តីប្រកាសហ្នឹងគួរតែបញ្ជាក់អំពីទាក់ទងយន្តការនៃបណ្ដឹងទីសេចក្តីប្រកាសហ្នឹងមាន8ប្រការបាទអញ្ចឹងទីថាប្រជាជននៅក្នុងតំបន់មួយក៏អត់សុខចិត្តថាតើយន្តការនៃបណ្ដឹងគាត់គួរតែទៅណាទៅក្រសួងបរិស្ថានឬមួយទៅក្រសួងកសិកម្មឬមួយទៅរដ្ឋបាលព្រៃឈើនៅថ្នាក់មូលដ្ឋានឬមួយទៅស្ថាប័នពាក់ព័ន្ធណាគួរតែអានេះតាមទស្សនៈយោបល់ខ្ញុំគួរតែបង្ហាញទាក់ទងនីតិវិធីមួយយន្តការទាក់ទងបណ្ដឹងឬមួយការតវ៉ាប្រកបដើម្បីឲ្យគាត់ដឹងគាត់អាចងាយស្រួលក្នុងការផ្ដល់ព័ត៌មានទៅដល់អ្នកពាក់ព័ន្ធដើម្បីឲ្យអន្តរាគមន៍ដោះស្រាយដល់ពួកគាត់ហើយចំណុចទី2គួរតែបើកឲ្យមានទាក់ទង hotline ទីប្រជាជនមួយចំនួនគាត់ដឹងបញ្ហាហ្នឹងក៏មានបញ្ហាហ្នឹងក៏តែគាត់ពិបាកក្នុងការបញ្ជូនព័ត៌មានគាត់នឹងបញ្ជូនទៅឃុំឬមួយស្រុកឬមួយអ្នកណាអញ្ចឹងគួរតែមាន hotline អាចហ្វូនចូលមកបានសេចក្តីថាលោកបណ្ដាចង់ឃើញក្រសួងកសិកម្មឬក៏ក្រសួងបរិស្ថានហ្នឹងគឺថាមានខ្សែទូរស័ព្ទបន្ទាន់ដែលភាសាអង់គ្លេសហៅ hotline ហ្នឹងបើប្រជាពលរដ្ឋលោកឃើញថាប៉ះពាល់បរិស្ថានរឿងអីឲ្យទូរស័ព្ទទៅលេខហ្នឹងបាទគួរតែមានហ្នឹងដើម្បីផ្ដល់ព័ត៌មានឲ្យបានតាន់ពេលវេលាក្នុងការដោះស្រាយបញ្ហាឲ្យបានតាន់ពេលវេលានៅថ្នាក់មូលដ្ឋានយើងមិនចង់ឃើញថាមានបញ្ហាតិចតួចប្រជាជនមកដល់ភ្នំពេញឯដែរទេបើយើងផ្ដល់ទាក់ទងជំរឿឲ្យមធ្យោបាយគាត់សមស្របក្នុងការផ្ដល់ព័ត៌មានប្រហែលជាកាត់បន្ថយទាក់ទងការមកភ្នំពេញនេះហ្នឹងវាជាទស្សនវិជ្ជាមួយល្អដែរបាទលោកវណ្ណរៈអ្នកផ្នែកខាងបរិស្ថានកាលខ្ញុំទៅប្រទេសដាណឺម៉ាកទៅរៀនកិច្ចការបរិស្ថានហ្នឹងអ្នកផ្នែកខាងបរិស្ថានដាណឺម៉ាកប្រាប់ខ្ញុំថាយន្តហោះបាទយន្តហោះធំនេះគឺបានធ្វើឲ្យខូចបរិស្ថានច្រើនណាស់ក្នុងពិភពលោកយើងចំនួនភ្ញៀវទេសចរចំនួនយន្តហោះដ៏ច្រើន
មកប្រទេសយើងតើរួមចំណែកអីដល់ការប៉ះពាល់បរិស្ថានដែរទេបាទនៅក្នុងរបាយការណ៍ទាក់ទងអង្គការសហជីវជាតិក៏បាន UNFCCC ក៏គេបានបញ្ជាក់ដែរថាការបញ្ចេញឧស្ម័នចេញពីយន្តហោះនេះគឺជាកត្តាមួយចូលរួមចំណែកយ៉ាងខ្លាំងក្នុងការធ្វើឲ្យមានបំរែបំរួលអាកាសធាតុជាពិសេសទាក់ទងកំណើនកម្ដៅនៃភពផែនដីផងដែរបាទហើយអញ្ចឹងយន្តហោះហ្នឹងអញ្ចឹងហើយបានជាគេបង្កើតឲ្យមានកម្មវិធីមួយគេហៅកម្មវិធី Red Book ហៅកម្មវិធីកាត់បន្ថយការបញ្ចេញឧស្ម័នតាមរយៈការបាត់បង់ហើយនឹងសក្តិភាពព្រៃឈើអញ្ចឹងគេបង្កើតឲ្យមានទីផ្សារកាបូនអញ្ចឹងក្រុមហ៊ុនយន្តហោះទាំងអស់ហ្នឹងប្រកបជាបងពន្ធក្នុងកម្រិតណាមួយទៅតាក់ទងពន្ធបៃតងឬមួយក៏ពន្ធអីមួយដែលម្ចាស់ក្រុមហ៊ុនទាំងអស់ហ្នឹងមានចូលរួមចំណែកក្នុងការស្ដារបរិស្ថានឡើងវិញហើយបានលុយបានកាក់ពីផ្នែកហ្នឹងមកបានគេមកទិញឲ្យប្រទេសកំពុងអភិវឌ្ឍហ្នឹងធ្វើការថែរក្សាតាក់ទងព្រៃឈើដើម្បីទប់លំនឹងនឹងផងដែរឃើញនេះតែមានជាដំណោះស្រាយទាំងស្រុងទេលោកបណ្ឌរៈមួយទៀតអំពីរឿងការប្រើផ្លាស្ទិកបាទអ្នកវិទ្យាសាស្ត្រនិយាយថាផ្លាស្ទិកហ្នឹងគឺក្រវលីណាស់នៅក្នុងធម្មជាតិហើយធ្វើឲ្យខូចបរិស្ថានយូរណាស់កម្ពុជាយើងខ្ញុំឃើញថាមានការខ្ចប់បាយទឹកសុទ្ធទឹកអីនឹងប្រើផ្លាស្ទិកជាតិជន់ហ្នឹងកាន់តែច្រើនឡើងហើយមានខ្លះគេឲ្យយោបល់ថាគួរប្រើស្លឹកឈូកគួរប្រើស្លឹកចេកអីដើម្បីខ្ចប់យើងដោះស្រាយបញ្ហានឹងយ៉ាងដូចម្ដេចទេបាទតើផ្លាស្ទិកនឹងបង្កឲ្យខូចបរិស្ថានកម្ពុជាដែរទេបាទនេះជាបញ្ហាមួយដែលបានលើកឡើងតាំងពីឆ្នាំ2004 2005ហើយយើងឃើញនៅក្នុងយន្តការរដ្ឋក៏ដូចជាអង្គការសង្គមស៊ីវិលក៏បានខិតខំក្នុងការផ្សព្វផ្សាយហើយលើកកម្ពស់ចំណេះដឹងក្នុងការគេហៅ 3R promotion ឲ្យប្រើប្រាស់ឡើងវិញហើយទី2គឺបើនៅកូរ៉េខាងត្បូងឯប្រទេសដែលខ្ញុំធ្លាប់ទៅច្រើនដងនៅប្រទេសនេះគេប្រើភាគច្រើនគេប្រើតាក់ទងកដាស់រៀងរឹងបន្តិចមកអាចយកមកខ្ចប់បានហើយក្រោយមកกระดาษហ្នឹងអាចមានន័យរលាយទៅវិញក្នុងធម្មជាតិឡើងវិញបាទរលាយទៅក្នុងធម្មជាតិងាយស្រួលជាងផ្លាស្ទិកអីជាដើមអញ្ចឹង 3R promotion មានន័យការប្រើប្រាស់អលទ្ធភាពការប្រើប្រាស់ឡើងវិញហើយ review ឬកាត់បន្ថយបាទហើយការកាត់បន្ថយហ្នឹងគឺយន្តការសំខាន់ដែលទាំងអង្គការសង្គមស៊ីវិលហើយរដ្ឋហ្នឹងបានជំរុញជាពិសេសការគ្រប់គ្រងកាកសំណល់គេបង្កើតឲ្យនៅក្នុងកន្លែងខ្លះគេឲ្យមានធុង3ធុងមានដបចឹងមានដាក់សម្រាប់ផ្សេងដែលអាចយកទៅកែច្នៃឡើងវិញបាទអំពីបរិស្ថាននឹងដែរគឺតាក់ទិននឹងរថយន្តបាទកាលពី2-3សប្តាហ៍មុនសារព័ត៌មានក្នុងស្រុកមួយបានដកស្រង់ប្រសាសន៍ឯកឧត្តមចំប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មឯកឧត្តមមានប្រសាសន៍ថាឯកឧត្តមនឹងចាត់ឲ្យមានការសិក្សាអំពីផលប៉ះពាល់បរិស្ថានពីឡានជជុះបើអាចឃើញថាមានផលប៉ះពាល់ខ្លាំងឯកឧត្តមនឹងស្នើសុំទៅរដ្ឋាភិបាលកម្ពុជាមិនអនុញ្ញាតឲ្យនាំឡានជជុះចូលកម្ពុជាទៀតលោកមានប្រសាសន៍យ៉ាងម៉េចចំពោះអ្វីដែលឯកឧត្តមចំប្រសិទ្ធមានប្រសាសន៍នេះបាទនេះក៏ជាចំណុចវិជ្ជមានមួយដែរហើយជំរុញឲ្យមានការសិក្សាទាក់ទងស្រាវជ្រាវបានស៊ីជម្រៅហើយយើងគួរធ្វើសេចក្តីសម្រេចមួយមានលក្ខណៈត្រឹមត្រូវដើម្បីឲ្យកម្ពុជាយើងមានន័យខ្លាយទៅជាប្រទេសមួយគំរូនៅក្នុងការអភិវឌ្ឍបៃតងបាទសូមអរគុណលោកវណ្ណរាចំពោះបទសម្ភាសន៍សោកស្ដាយដោយសារពេលវេលាយើងមានកំណត់យើងអស់ពេលវេលាទៅហើយបាទខ្ញុំបាទសូមគោរពលាលោកបាទសូមជូនពរលោកប្រកបដោយជោគជ័យក្នុងកិច្ចការការពារបរិស្ថានរួមចំណែកជាមួយនឹងរដ្ឋាភិបាលការពារបរិស្ថានកម្ពុជាក៏ឲ្យបានល្អបាទអរលោកអ្នកជាទីគោរពកម្មវិធីចក្ខុវិស័យកម្ពុជាមកទល់ពេលនេះសូមចាប់តែប៉ុណ្ណេះខ្ញុំបាទសូមគោរពលាអរលោកអ្នក